Su Clinic The Exclusive Beauty Design Center Lee Yong បរិសុទ្ធជីវិតស្រស់ថ្លា Prime Notebook ហ្វូមមុខចម្រាញ់ពីធម្មជាតិ Sara បំបត្តិឈឺចុករោយគ្រុនក្តៅប្រើ Sara ជាតិថ្នាំមេឡូខលពីសហរដ្ឋអាមេរិក Sara សាប៊ូកក់សក់ Nora ដាច់ហ្វ្លីនបំបត្តិអាការៈឈឺចុកចាប់បានភ្លាមៗនីអូទីកាបាំជួយជករួយសាច់ដុំមកដល់នីអូទីកាបាំខេណាស៊ូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចាសសូមគោរពជំរាបសួរប្រិយមិត្តទស្សនិកជនអង្គការគ្រប់នឹងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីអាណាចក្រនារីចារកម្មវិធីរបស់យើងក៏មានផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចាកម្មវិធីរបស់យើងតាំងពីវគ្គទី1ដល់វគ្គទី4គឺតែងតែមានចាអត្ថបទជាច្រើនទាក់ទងទៅនឹងសុខភាពក៏ដូចជាជីវិតប្រចាំថ្ងៃបង្ហាញជូនទៅដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាចាដូច្នេះបងប្អូនទស្សនិកជនគ្រាន់តែធ្វើការ like share ឬ mention ទៅកាន់មិត្តភ័ក្តិចាប់ពី10អ្នកឡើងទៅនឹងទទួលបាននៅរង្វាន់យ៉ាងច្រើននៅក្នុងនោះចារង្វាន់យើងនឹងមានការផ្តល់ជូនពីមុតិតាផងដែរចាអរគុណឥឡូវបងបាយរបស់បងប្អូនទស្សនិកជនមកជួបជាមួយនៅគ្រូថ្មីហើយលោកគ្រូចាប់ទៅវិញម្ដងចាខ្ញុំសួរលោកគ្រូសួរលោកគ្រូសុខសប្បាយលោកគ្រូចាសុខសប្បាយសុខសប្បាយចាសុខសប្បាយលោកគ្រូមានចាមានអ្នកខ្លះអៀងសម្រស់អូយស្អាតជាអីអញ្ចឹងមិនសអូនលងតាអញ្ចឹងអូអរគុណលោកគ្រូអនុញ្ញាតស្វាគមន៍ចំពោះបងប្អូនទូទាំងនិកជនចាសសូមបាទខ្ញុំមកសូមគ្រប់បងប្អូនជួយរួមជាតិខ្មែរក្នុងប្រទេសក្រៅប្រទេសអន្តរជាតិគ្រប់និងសូមគ្រប់សម្ដេចវិញ្ញាចក្រីហេងសុវិនលោកជំទាវពិសេសសូមគ្រប់សម្ដេចតាជូហ៊ុនសែននិងសម្ដេចតេព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនទីគ្រប់ដែលលោកទាំងពីរមានគុណដ៏ធំធេងចំពោះអាយុជីវិតខ្ញុំបាទក្នុងជាតិនេះខ្ញុំបាទអាចបំភ្លេចលោកបានទេបើមិនមានជាតិក្រោយសូមជួបគ្រប់ជាតិទាំងអស់បាទនៅក្នុងថ្ងៃនេះជាថ្ងៃដែលយើងចាប់ផ្ដើមជាសាថ្មីអញ្ចឹងបើសិនជាក្មួយក្មួយមានបញ្ហាចង់សួរចំនួនខែឆ្នាំយ៉ាងណាសូមក្មួយសួរចុះខ្ញុំរងចាំនឹងឆ្លើយជូនបាទចាអរគុណចាក់នឹងថាថ្ងៃនេះតេតឹងទៅនឹងឆ្នាំអីចាំមើលមានឆ្នាំកម្មវិធីកាននេះអត់តោះទៅទស្សនាទាំងអស់គ្នាចាសសូមជើញជំរាបសួរនេះខ្ញុំឈ្មោះបច្ឆាដាចាហើយនេះខ្ញុំកើតនៅឆ្នាំជូតចានៅពេលនេះនេះខ្ញុំចង់ទូទាយថាគូស្វាមីដែលស័ក្តិសមជាមួយនឹងនាងខ្ញុំនោះតើឆ្នាំអីល្អចាឆ្នាំអីចាចាស្វាមីគូស្វាមីគូស្គរចាអានគូគាត់ចង់សួរគាត់ចង់បានប្តីចាតើប្តីឆ្នាំអីល្អចាតើឆ្នាំគាត់ឆ្នាំជូតនេះបានប្តីក្នុងឆ្នាំអីល្អចាអាចទទួលយកបានមានទេមានអ្នកឆ្នាំជូតទេអត់អត់ទេណាចាអញ្ចឹងខ្ញុំចឹងយើងកុំឲ្យយូរបញ្ជាក់ជូនក្មួយស្រីសូមក្មួយស្រីជាសម័យខ្លួនកត់ណាមេតាចាប់បិចឬក្តាស់កត់ទៅឆ្នាំរបស់ខ្លួនចាហើយបានពេលប្រកាសតើឆ្នាំអីដែលខ្លួនយកបាននឹងទទួលជាស្វាមីជាប្តីប្រពន្ធចឹងឆ្នាំជូតឆ្នាំជូតធាតទឹកពងទេវតាប្រុសសម្បត្តិមន្ត្រីនៃមហាស្ដេចចិត្តឆ្នាំជូតជាព្រះវេសន្តរនៃមហាស្ដេចចាចឹងឆ្នាំជូតមានព្រៀបគេទាំងអស់នៃឆ្នាំដើមឆ្នាំរបស់សត្វទាំង12
មានព្រៀបនឹងយ៉ាងម៉េចទៅមានព្រៀបនឹងមានរិស័យខ្ពស់ទាំងការនិយាយស្ដីទៅធ្វើអីមានព្រៀបជាងគេចាចារិស័យគាត់ឆ្នាំទី1គឺឆ្នាំជូតចាជូតដល់12ឆ្នាំ7ចាអញ្ចឹងឆ្នាំជូតមានរិស័យនឹងសេរីសម្បត្តិល្អជាងគេអស់ដល់ទី2ឆ្នាំជូតនឹងស្លូវសម្បត្តិរាជគ្រូជូតចាបាទសម្បត្តិរាជគ្រូនេះគឺគូទាំងពីរបើសិនបានគ្នាជាប្រពន្ធប្ដីច្រើនវិវាទសម្ដីតិចតែចិត្តលេងគ្នាអត់ដាច់ទេបាទលេងគ្នាដាច់ទេគឺចេះស្ដាប់កិច្ចអធិស្ស្រ័យគ្នាទៅវិញមកនឹងឆ្នាំជូតដល់ជូតទី3ទៅជូតនឹងខាលជូតនឹងខាលលើស្រីលក់ទៀស្រីលក់សៀនបាទអឺជាស្រីលក់ទៀនជាអ្នកលក់សត្វទៀតចាមានទេលោកគ្រូមានអត់មានប្រមាណនេះគូនឹងអូមិនសូវមានទេមិនដែលមានគ្រឿងឡើងដូចអីចាចាមានដូចមុនអត់តែសូវមានគូនឹងចាចាអញ្ចឹងយើងអត់យកទេឆ្នាំជូតនឹងខាតអូត្រូវកើតពីទូសរាយនៅពាកសំដីចាកូនមួយត្រូវលេងប្តីមានស្រីទៀតចាអញ្ចឹងកូនមួយកុំយកអីយកជូតនឹងជូតអត់បានសុខឆ្លៅចាចាអញ្ចឹងទី4ជូតនឹងថោះចាចាជូតនឹងថោះនៅលើសម្បត្តិមហាសេដ្ឋីចាហាសេដ្ឋីកុំមួយជូតនឹងថោះគឺយើងបានគ្នាជាប្រពន្ធប្តីមួយជាទេវតាធាតទឹកមួយជាមនុស្សលោកធាតឈើចាបាទអញ្ចឹងធាតឈើនិងទឹករស់នៅជាមួយគ្នាបានយូរដែរតែឲ្យតែជាក់ចិត្តដូចគ្នាចាបាទកុំប្រកាន់សម្ដីពាក្យកុំមោហាទោសៈដាក់គ្នាឲ្យសោះចាបាទហើយគូទាំងពីរបើជាអត់អោនគ្នាបានរស់ស៊ីទុធាណាចាប្តីឆ្នាំជូតឬស្រីឆ្នាំជូតប្តីឆ្នាំតោះថោនឹងឲ្យឈ្មោះជាមួយប្រពន្ធក៏មានគំនិតបោកប្រាស់ចាណាក៏មានគំនិតមោហាទោសៈជាមួយនឹងប្រពន្ធខ្លួនឯងតែចំពោះឲ្យគេអ្នកក្រៅឯមួយផ្អែមចាដល់ប្រពន្ធកូនក្នុងផ្ទះដូចជ្រួចនេះក្បត់មែនហ្នឹងលោកគ្រូចាកុំប្រើហ្នឹងបើយើងប្រើហ្នឹងអត់សុខនេះបិទមហាសតីចាចាបិទមហាសតីមិនទួលចាញ់ឆ្នាំផ្សេងសម្បត្តិលក់ត្រៃហ្នឹងទួលចាអញ្ចឹងយើងធ្វើម៉េចឲ្យល្អនេះគ្នាបិទឆ្នាំល្អហើយហើយព្រះបានត្រឹមទៅដល់ទី5ឆ្នាំជូតនឹងរោងជូតនឹងរោងគឺរោងជាពេបដាឯចំណែកជូតក៏ទេបដាដល់ទី6ជូតនឹងសាញ់ជូតនឹងសាញ់គឺភ្លើងនឹងទឹកចាប៉ុន្តែដល់ពុំវិញគឺសម្បត្តិអលុត្រៃចាអ្នកលុត្រៃពីមុនមិនសូវមានទេតែអ្នកលុត្រៃលើសម័យនេះធ្វើផ្ទះសិត2ខ្នង3ខ្នងណែគាត់ម្ចាស់យឺត្រៃបាទអញ្ចឹងវាសិតអ្នកធូទាទាំងអស់ចាប៉ុន្តែយើងយកគ្នាបានទេអាមិនអញ្ចឹងដោយឆ្នាំអាសាញ់ពុំស្លាប់ពាក្យសម្ដីប្រពន្ធនេះបើមានសម្បត្តិទ្រព្យលុយឬខ្លួនឯងមានលុយអញ្ចឹងឲ្យទៅនីនាតទុកចាំដល់កើតរឿងអត់មត់អត់មត់ឲ្យមីនាតដឹងឯងអូនណាអូនឯងចាំធ្វើខ្សែកថ្មីឲ្យមិនមិនផ្លាក់ដៃវិញទៀតមិនបង្ខំឲ្យថ្មីអរនឹងបងសិនឲ្យយកទៅយកទៅបាត់យកទៅគឺសុខដូរពីដូរស្អីគេហៅល្បិចកលវិញពីបើល្បិចកលគឺទុកអត់ឲ្យវិញឲ្យមើលហឹងគេចេញមកចាបាទគឺគេឆ្លាតរបស់គេអញ្ចឹងចាអញ្ចឹងគឺភ្លើងច្រើនកាត់ពីឆ្នាំម្សាញ់ទៅលើឆ្នាំជូតហើយក្មួយចាំទុកឆ្នាំរបស់ក្មួយទាំង12នេះក្មួយយកប្តីគឺក្មួយកាពីរដូវក្មួយណាចាំទុកខែ2ទៅដល់ខែ3គឺ2ខែនឹងខែ2ខែ3មួយកាមួយទូធាមានសម្បត្តិទ្រព្យដល់ទី2ពាក់កណ្ដាលខែ5នៃ15ទៅដល់ខែ
6ដាច់ដល់នឹងយើងនេះប៉ុណ្្នឹងឯងដែលការរៀបការបានល្អអញ្ចឹងខ្ញុំសូមឆ្លើយជាមួយក្បោកក្បាយតែប៉ុណ្្នឹងឯងលើកកម្មវិធីទៀតហើយណាសូមជាមួយអធិស្ឋានចំពោះខ្ញុំហើយបាទសូមទោសសូមអរគុណមួយស្រីចាលោកគ្រូបើសិនជាបងប្អូនទស្សនិកជនលោកត្រូវការទស្សទាយឬក៏ត្រូវការចង់ទៅអាស្រ័យឋានលោកគ្រូតាមលេខទូរស័ព្ទក៏ដូចជាទីតាំងណាដែរចាបាទជាមួយចង់ទៅបងប្អូនជនរួមជាតិជាពិសេសអ៊ំនិរុកជំទាវឬបងស្រីមិនដែលឃើញសួរជំនួសខ្ញុំទេថាអ្នកផ្សេងផ្សេងជាមួយសួរចាចាសិនសួរគាត់ខ្មាស់គាត់លីកាមេរ៉ាទៅជិតរត់បាត់អស់បាទអញ្ចឹងខ្ញុំគាត់បញ្ជាក់ថាបើលោកជំទាវអស់លោកមានប្តីមានស្រីនិយាយចំចំមិនបាច់ខ្មាស់ខ្លាចអីទេលួចលាក់ផ្សេងផ្សេងមកជួសខ្ញុំបើខ្ញុំធ្វើបានប្រាប់បានមិនធ្វើបានខ្ញុំប្រាប់វិញថាអត់បានចា៎ទី2ក្មួយស្រីស្រីដែលមានគូស្នេហាដឹងចិត្តដឹងថ្លើមគ្នាស្រាប់ចុងក្រោយបែកគ្នាអូដឹងចិត្តដឹងថ្លើមដូចគ្នាដើរលេងនៅនោះដឹងអស់ហើយគេមិនថាលេងគេមិនថាយកស្រាប់ហើយគេលេងវិវលមកហើយចា៎បាទបើមានហេតុហ្នឹងក្មួយមកជួបខ្ញុំតើក្នុងខ្លួនយើងមានអ្វីខ្លះដែលធ្វើឲ្យយើងអភ័ព្វចឹងចា៎នឹងទី3ចំពោះការដេញពលាផ្សេងផ្សេងបងប្អូនត្រូវការដេញពលាអញ្ជួយមកចុះខ្ញុំដេញរហូតដល់មានកូនប្រមាណអីបានអញ្ចឹងខ្ញុំសូមចប់ត្រឹមនេះនិងសូមជូនពរបងប្អូនទាំងអស់ឲ្យបានសេចក្តីសុខសប្បាយណារុងរឿងតរៀងទៅបងបីគ្លៀងគ្លៀតឡើយបាទចាយើងខ្ញុំរកគ្នាសូមអរគុណដល់លោកគ្រូដែរចាដែលបានផ្តល់ជាវត្តមានក៏ដូចជាមានប្រសាសន៍យ៉ាងក្បោះក្បាយតាក់ទងទៅនឹងថ្ងៃខែឆ្នាំដែលខាងចាគាត់ចង់សួរចាក់សួរណាចាអរគុណបងប្អូនទូទាំងជនត្រូវការជាមួយនឹងការទូទាត់ក៏ព្រៃលោកគ្រូខ្មែរហើយគ្រូចាប់តាប់អាចធ្វើការកក់លេខទូរស័ព្ទតាមកញ្ចក់ទូរទស្សន៍របស់យើងចាដែលមានរួចជាស្រេចប៉ះសិនបើខកខានអាចចូលទៅកាន់ផេករបស់អាណាចក្រនារីអរគុណគណៈនេះយើងខ្ញុំទាំងអស់គ្នាសូមពរសម្រាប់បន្តិច